ីភ្ជាប់នាយជើងភ្នំទទួលស្វាគមន៍ញៀវគ្រប់ទិសណាទីភ្នំកងដានភូមិជំរំតានីស្មាខ្ញុំស្ពីលីបងវិចកិច្ចពីដីខោះមកប៉ះដីគោកលុំខ្ទុំខ្ញុំជ្រកចម្រោកអ្នកងើបផងការអង្គជ័យរីដៃរបងក្រៀមជាកនឡងឆ្លក់លងសំរងចំប៉ាក៏លាបរីកប្រាប់រដូវរំដួលឡើយត្រាំធ្វើឈ្មោះពៅស្រណោះត្រពាំងស្រែឆ្លងសុំស្នេហ៍ស្មោះសាមគ្គីរួមរស់រំដោះឯកាស្នេហ៍ក្រមលុបទុំភូមិអង្គជ័យប្រថាប់នាមស្រីលើដីស្នេហ៍ហាតានីបងមួយជាទ្រួយសង្ខារសូមដាប់មដាចាឈ្មោះអូនបងកូលាបរៀបប្រាប់រដូវរំដួលហើយត្រាំទៅឈ្មោះពៅសណោះហើយត្រពាំងស្រែឆ្លងសុំស្នេហ៍ស្មោះសាមគ្គីរួមរស់រំដោះឯកាអង្គជ័យប្រថាប់នាមស្រីលើដីស្នេហ៍ហាតានីបងមួយជាទ្រួយសង្ខារសូមដាប់មោដាចាឈ្មោះអូន